ចំនួនអ្នកស្លាប់ Covid-19 ទូទាំងពិភពលោកឡើងដល់មាលាន34ម៉ឺនអ្នកចំណែកឯអ្នកស្លាប់ឡើងដល់74,000ករណីក្នុងប្រទេសទាំង10ដែល Covid វាប្រហារធ្ងរជាងគេ THN ទួលទស្សន៍អនឡាញនាំមកជូននៅកម្ពុជា TKM ក្រែងសំអាងពីប្រទេសកូរ៉េ កត្រឹមម៉ោង8:45នាទីព្រឹកថ្ងៃអង្គារទី7ខែមេសាឆ្នាំ2020នេះចំនួនអ្នកឆ្លង COVID-19 សរុបបានកើនដល់1,346,566ករណីក្នុងនោះអ្នកបាត់បង់អាយុជីវិតសរុប74,697អ្នកនិងអ្នកជាសះស្បើយឡើងវិញមានចំនួន27,8695អ្នក នៅក្នុងបណ្ដាប្រទេសនឹងដែនដីចំនួន209ទូទាំងពិភពលោកខាក្រុមនេះគឺជាប្រទេសចំនួន10ដែលនឹងកំពុងទទួលរងគ្រោះដោយសារតែកម្ងឺរាតត្បាតសកល COVID-19 ខ្លាំងខ្លាជាងគេនៅលើពិភពលោកសហរដ្ឋអាមេរិកមានករណីឆ្លង COVID-19 សរុប36704ករណីក្នុងនោះ1871អ្នកបានស្លាប់ នឹង19671អ្នកបានជាសះស្បើយ2ប្រទេសអេស្ប៉ាញមានករណីឆ្លង COVID-19 សរុប136675ករណីក្នុងនោះ13341អ្នកបានស្លាប់និង4477អ្នកបានជាសះស្បើយ3ប្រទេសអ៊ីតាលីមានករណីឆ្លង COVID-19 សរុប13000 2547ករណីក្នុងនោះ16523អ្នកបានស្លាប់និង22837អ្នកបានជាសះស្បើយ4ប្រទេសអាល្លឺម៉ង់មានករណីឆ្លងកូវីដសរុប13375ករណីក្នុងនោះ1810អ្នកបានស្លាប់និង28700អ្នកបានជាសះស្បើយ 5ប្រទេសបរងមានករណីឆ្លង Covid-19 សរុប98110ករណីក្នុងនោះ8911អ្នកបានស្លាប់ នឹង17250នាក់បានជាសុខស្បើយទី6ប្រទេសចិនមានករណីឆ្លង Covid-19 សរុប81740នាក់ក្នុងនោះ3331នាក់បានស្លាប់និង77167នាក់បានជាសុខស្បើយទី7ប្រទេសអ៊ីរ៉ង់មានករណីឆ្លង Covid-19 6500ករណីក្នុងនោះ 3739អ្នកបានស្លាប់និង24236អ្នកបានជាសះស្បើយទី8ចក្រភពអង់គ្លេសមានករណីឆ្លង COVID-19 សរុប51608ករណីក្នុងនោះ5373អ្នកបានស្លាប់និង135អ្នកបានជាសះស្បើយទី9ប្រទេសទូគីមានករណីឆ្លង COVID-19 សរុប32117ករណីក្នុងនោះ 649អ្នកបានស្លាប់និង1326អ្នកបានជាសុខស្បាយទី10ប្រទេសស្វីសមានអ្នកឆ្លង COVID-19 21657ករណីក្នុងនោះ765អ្នកបានស្លាប់និង8056អ្នកបានជាសុខស្បាយខ្ញុំបាទបនណាពីទូទាត់អនឡាញ TNM TKM ក្រែងសំអាងពីប្រទេសកូរ៉េ